ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះវិលមកជួបជាមួយនឹងនាងខ្ញុំម្ដងទៀតហើយបងប្អូនសម្រាប់ថ្ងៃនេះផងដែរគឺថានាងខ្ញុំមានជាមួយនឹងមុខម្ហូបមួយមុខសម្រាប់ចែកជូនបងប្អូនទស្សនាហើយមុខម្ហូបមួយមុខនេះផងដែរគឺបកាអប់ជាមួយនឹងទឹកត្រីកោះកុងរបស់យើងហ៎បងប្អូនទាំងអស់គ្នាសម្រាប់តែថាអូបងប្អូនគាត់ជួបជុំគ្នាល្ងាចល្ងាចឡើងដាក់ចាក់ចាក់អីចឹងញ៉ាំគឺថាអេមមែនតែនជាមួយនឹងមួយមុខនេះហើយបើបានខ្លះសេជាមួយនឹងទូទឹកកកទៀតណាបងប្អូនគឺថារសជាតិញាក់សាច់មែនតែនមើលតែអឺអ្នកភ្លក់ទៅគឺថាដឹងហើយបងប្អូនបើនិយាយពីរសជាតិវិញគឺថាឲ្យអួយហ្មងណាបងប្អូនទាំងអស់គ្នាដោយគ្រឿងផ្សំរបស់យើងគឺថាងាយងាយទេបងប្អូនគឺថាមានតែប្រមាណមុខនេះគឺថាយើងអាចធ្វើជាមួយនឹងទឹកអឺថៃអប់ជាមួយនឹងបង្គារបស់យើងបានឡើងមកឆ្ងាញ់បងប្អូនទាំងអស់គ្នាដែលជាដំបូងគឺថាយើងចាក់ជាមួយនឹងបង្គារបស់យើងដើម្បីយកទៅធ្វើការលាងសម្អាតទៅបងប្អូនទាំងអស់គ្នាបន្ទាប់ពីលាងសម្អាតរួចរាល់ហើយគឺថានាងខ្ញុំវិលមកកាត់ជាមួយនឹងក្បាលបង្គារបស់យើងចេញណាបងប្អូនសម្រាប់ក្បាលបង្គាគឺថាបើបងប្អូនកាត់យកទៅធ្វើអីផ្សេងផ្សេងញ៉ាំក៏បានដែរបងប្អូនគឺជាបំពងជាមួយនឹងខ្ទឹមសក៏បានក៏ឆ្ងាញ់ដូចគ្នាហើយអឺសម្រាប់សាច់របស់វាគឺថាយើងបកយកមកអប់ជាមួយនឹងទឹកត្រីកោះកុងរបស់យើងមកសម្រាប់សបកគឺថាយើងបករួចរាល់ហើយគឺថានាងខ្ញុំចាប់ដើមវះជាមួយនឹងឆ្អឹងខ្នងរបស់វាដើម្បីយកអាចរបស់វាចេញហ៎បងប្អូនគឺថាយើងវះវាបែបនេះទៅដើម្បីសម្អាតជាមួយនឹងបង្គារបស់យើងឲ្យបានស្អាតល្អផងគឺថាធ្វើយ៉ាងថ្នមថ្នមតិចឯងព្រោះខ្លាចបែកសាច់អឺបការបស់យើងហ៎បងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងផ្លះរួចរាល់ហើយគឺថានាងខ្ញុំយកមកដាក់អប់ជាមួយនឹងទឹកកកហើយនឹងដាក់ជាមួយនឹងទឹកសូដាបងប្អូនសម្រាប់ទឹកសូដាគឺថានៅនាងខ្ញុំពិបាករកទិញណាបងប្អូនព្រោះដោយសារអត់សូវមានអ្នកលក់អស់ហើយយើងងាកមកបុកជាមួយនឹងទឹកត្រីកោះកុងរបស់យើងវិញយើងដាក់ជាមួយនឹងខ្ទឹមសហើយនឹងជាមួយនឹងម្ទេសរបស់យើងបើបងប្អូនគាត់ចង់បានហឹរគាត់អាចដាក់តាមការចូលចិត្តរបស់គាត់ទៅគាត់អាចដាក់ម្ទេសយ៉ាងច្រើនទៅគឺថាហឹរញាក់តែសម្រាប់នាងខ្ញុំថ្ងៃនេះម្ទេសចូលប្រហែលជាចិត្ត10គ្រាប់ដែរបងប្អូនគឺថាញាក់សាច់ហើយសម្រាប់ការបុកនេះផងដែរគឺថានាងខ្ញុំចូលចិត្តដាក់ជាមួយនឹងអឺស្ករសបន្តិចទៅដើម្បីកុំឲ្យខ្ទឹមរបស់យើងវាលោតណាបងប្អូនទាំងអស់គ្នាមើលតែយើងបុកម៉ត់ល្អហើយយើងចាប់ផ្ដើមលាយជាមួយនឹងគ្រឿងទេសរបស់យើងចូលមកបងប្អូនសម្រាប់ទឹកត្រីកោះកុងគឺថាវាងាយងាយទេបងប្អូនគាត់អាចនឹងចេះធ្វើច្រើនយើងដាក់តែជាមួយនឹងប៊ីចេងហើយជាមួយនឹងក្រូចឆ្មាសម្រាប់រសជាតិរបស់វាគឺថាយើងអត់ត្រូវការយកប្រៃណាបងប្អូនយើងសុំលក្ខណៈថាជូរហឹរជូរហឹរជូរសំខាន់យើងផ្ដោតសំខាន់គឺរៀងជូរជូរជាងដែលយើងបុករដងណាបងប្អូនប៉ុន្តែរសជាតិគឺថាយើងកុំឲ្យវាប្រៃពេកទេបងប្អូនទាំងអស់គ្នាយើងលាយជាមួយនឹងគ្រឿងរបស់យើងហើយគឺថានឹងខ្ញុំចាក់ដាក់ចានឲ្យបន្ថែមជាមួយនឹងទឹកត្រីរបស់យើងមកបងប្អូនទាំងអស់គ្នាសម្រាប់ទឹកត្រីនេះផងដែរគឺថានឹងខ្ញុំមើលវល់ជាមួយនឹងសាភាបាយដាក់ចំនួន2ឬទៅ3សាភាបាយទៅគឺថាជាការស្រេចហើយហើយក៏បានបន្ថែមជាមួយនឹងស្ករសចំនួន1សាភាបាយបន្ថែមទៀតដែរណាបងប្អូនទាំងអស់គ្នាហើយយើងភ្លក់មើលទៅថារសជាតិនឹងគឺថាវាអាចនៅត្រូវនឹងអ្វីដែលយើងចង់បានហើយនៅបើយើងចង់បានហើយគឺថា OK ប៉ុណ្ណឹងគឺថារួចរាល់ហើយបងប្អូនហើយសម្រាប់អឺធុយកទឹមថេតនេះផងដែរគឺថាយើងរៀបដាក់ចានរបស់យើងមកយើងធ្វើការលាងសម្អាតរួចរាល់ហើយយើងមកបេះជាមួយនឹងធុយធុយខ្ចីខ្ចីរបស់វាបងប្អូនគឺថាយើងបេះហើយយើងរៀបដាក់នៅលើចានរបស់យើងមកសម្រាប់កទឹមថេតរបស់ខ្ញុំថ្ងៃនេះផងដែរគឺថាទិញមករាងបានដាក់សូវល្អឯងបងប្អូនអើយបើជាអ្នកលក់គាត់រាងសក់គាត់ស្អាតនឹងសល់ហ៎បងប្អូនអញ្ចឹងគឺថាស្លឹកអត់សូវល្អឯងមើលទៅសាច់បង្គារបស់យើងគឺថារាងឆ្អិនល្អឯងបងប្អូនគឺថានេះសាច់ឡើងរឹងតែម្ដងនៅពេលដែលយើងអប់ជាមួយនឹងសូដាបែបនេះហ៎បងប្អូនទាំងអស់គ្នាហើយចឹងនិយាយថាយើងញ៉ាំទៅក៏វាអត់លក្ខណៈថាល្អើមមាត់ដែរដូច្នេះគឺថាយើងមករៀបដាក់ជាមួយនឹងចានរបស់យើងមកបងប្អូនទាំងអស់គ្នាគឺថាយើងរៀបបែបនេះហើយយើងដាក់ជាមួយនឹងសជាមួយនឹងទឹកត្រីកោះកុងរបស់យើងពីលើទៀតមកណាគឺថាអេមមែនតែនតែម្ដងសម្រាប់មួយមុខនេះហើយបើបានបងប្អូនគាត់យកទៅដាក់ខ្លះសេក្នុងទូអីចឹងល្ងាចឡើងគាត់អាចជួបជុំគ្នាអីគឺថាញាក់សាច់តែម្ដងបងប្អូនសម្រាប់មួយមុខនេះគឺថាមិនដឹងថាជាចំណូលចិត្តរបស់បងប្អូនណាខ្លះទេដែលគាត់ចូលចិត្តញ៉ាំជាប្រភេទគ្រឿងសមុទ្រលក្ខណៈដូចជាបង្គាឆាវដូចជាអឺ oyster អីហ្នឹងគឺថា OK តែម្ដងហើយយើងចោចជាមួយនឹងទឹកត្រីកោះកុងរបស់យើងមកគឺថាដាក់ម្ទេសឲ្យរាងក្រហមឆ្អិនឆ្អៅបែបនេះមកហើយរោយដាក់ជាមួយនឹងខ្ទឹមបំពងទៀតមកបងប្អូនគឺថារសជាតិវិញណារ៉េតឲ្យ10លើ10តែម្ដងបងប្អូនហើយសម្រាប់ថាដូចនិយាយចឹងគឺថាបងប្អូនគាត់ជួបជុំគ្នាល្ងាចឡើងអីគឺថាញាក់សាច់តែម្ដងបងប្អូនទាំងអស់គ្នាហើយដូច្នេះវីដេអូរបស់នាងខ្ញុំក៏ឈានដល់ទីបញ្ចប់ដែរបងប្អូនទាំងអស់គ្នាអរគុណជំរាបលា bye bye បងប្អូនទាំងអស់គ្នា។